ឡានតៅមកយកអីសោមិញអ្នកគ្រូអីសួរដល់អ្នកឯងមកជាមួយងីទៅពេលប្រឡងវ៉ាអ្នកឯងតម្ចាស់ការខ្លួនឯងចាស់ការខ្លួនឯងតែផ្លិចណាស្កាន់ភ្នែកភ្នែកនៃលះនេះមើលស្លាប់ទៅញ៉ាតែយកបានមកសោមអញ្ចឹងហ្នឹងក៏បានបាទបានអីគ្រាន់តឹងណាស់ចាំបានអ្នកខ្លះឲ្យមកសោមកបានមកទេដល់ថ្ងៃប្រឡងមកដឹងឯណាទៅមកតែក៏លូតគេដែរមកក៏លូតទៅណាមើលបានឡើងទួលឡើងទៀតជួយមើលក្នុងចំណោមនេះទៅមករួចទៅហើយទីទៅទីលានដល់ទីនេះច្បាស់ស្រួលទេបើយើងស្មានតិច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 ដល់ពេលនេះយើងប្រឡងឡើងតាមតបទេបាទមានទៅណាចាំទៅណាទេក្នុងផ្លែតផ្លែតហើយយើងផ្លែតហើយយូរយូរឯងបាត់ចោលឯណា45នាទីបាទតែទីអាចទៅភ្លាមនឹងផ្លេចកន្លែងបាទស្រួលស្រួលទៀតខាងណានេះនោះអាចព្រៀបមកបាទដាក់ស្រួលស្រួលហើយយើងចេះតែបដាក់អាបបាស្រួលទេចុះតើតាមវិសាមានពិបាកមួយទៅយើងក៏នឹកឃើញយកកាស់ដឹងអាមួយទៅតែតាអាបន្ទាប់មកអត់ដឹងអាណាក៏ធ្លាក់ដែរហ្នឹងខ្ញុំខុសយ៉ាងអញ្ចឹងតើខុសអាទៅអាមួយទៅតែអាមួយទៀតដឹងមិនដឹងទៅឬក៏ឧទាហរណ៍ប្រឡងគ្រីស្តីធ្លាក់អត់ជាប់ពេលដៃចង្កូតធ្លាក់នៅក្រោយប្រឡងឯងចង្កូតប្រឡងទៀតបាទប្រឡងឯងចង្កូតហ្នឹងខាត់ទៅស្ដីចាដៃចង្កូតខ្ញុំជឿដៃចង្កូតកម្រមានសាសនាត្រាក់បន្តស្ដីជាងដែរសោះប្រឡង200នាក់ឯងចង្កូតធ្លាក់មួយនាក់ពីរនាក់
ច្រើនតែអ្នកខ្លះសាលាយើងអ្នកគ្រូក៏មិនសូវចាប់អារម្មណ៍ទេឲ្យទៅធ្វើតេស្តឲ្យបើកសិផលជាក់មកស្រីស្រីនោះគេមិនចង់ឲ្យអញ្ចឹងទេដល់ពេលយើងធ្វើដំបងចេះដល់អាណាអត់ចេះពីមានសំណួរបើកចាក់ដែរបាទហើយដល់ព្រោះអាណានឹងអង្គុយចាំអស់នោះព្រោះសំណួរបើកចាក់គេមិនចង់ឲ្យបើកចាក់ហើយដល់ពេលយើងបើកចាក់ជាប់ពីក្នុងមកដល់ក្រសួងអត់ចេះគេអង្គុយចាំមើលលន់ទេយើងអត់ចេះនេះមកដល់ធ្លាក់ទៅដែរនោះខាតពេលជាងក្នុងទៀតគេអ្នកខ្លះគេចេះប៉ាន់ហើយពូមើលទៅនៃពាក់ឲ្យជើងអត់ត្រូវទេព្រោះគេញ៉ាំទៀតយើងទុកមួយទុកតើអញ្ចឹងទៅត្រឡប់ហ្នឹងឲ្យស្រួលបាទដល់ពេលយើងមានឡានយើងចាំនេះដល់ពេលមានឡានទៅយើងប្រើដូចគ្នាតាអាប្រឡងពេលមកប្រឡងដោះពីជើងហ្នឹងដល់ពីជើងលះឲ្យគេយកអាប្រឡងគេគ្មានប្រាគេបណិតសម្រាប់ជើងយើងយ៉ាជាន់គៀពូហៅអង្គាថាលូតឡោះជាន់គៀគៀទៀតអាហោះខ្ញុំទៅលាក់ប្រដៃឲ្យណាពេលប្រឡងអត់គ្មានគ្រូជួយទៅលាក់តែតែអត់ដឹងទប់ជើងប៉ុណ្ណឹងទៅលាក់ខ្លួនឯងទៅអូខេអោហៅអោពូអង្គាគេមកជួយគៀខ្លាំងទៅសោះណាឆ្លាតសោះណានេះបាក់ហ្មងសោះខ្លាំងអស់ចាយទាំងពីចូលផ្លូវទាំងពីអីខ្លះលេងគ្នារៀបចប់3 4 5ខែអីទៅបានមកធ្វើតេស្តដល់មកផ្លេចលេងហ្នឹងមកជាវិញខ្ញុំហ៊ានតាំងវីយូហើយកាន់គេបិទឲ្យប្រឡងមកយើងអត់ដែរស្នាមអើយគ្រូគាត់ថាំងຕົកមកសិនຕົកមកសិនគេបិទឲ្យប្រឡងហ្នឹងអូអាចຕົកមកខ្លាតែគាត់ថាបានបើកឡានខ្លួនឯងក្នុងលេខអូតូហ្នឹងអូតូក៏យើងនៅដឹងជាកូដជាងហ្នឹងដែរគាត់មិនចូលយូរថាឡើងឲ្យឡើងទៅជួយបន្តិចណោះយកមកទៅអស់មកលាវិញយកជឿថាបងខ្ញុំស្ដាំ
ូតបងអស់ហ្នឹងយកទៀតអត់យកអស់ហ្នឹងតាទៅមកកត្រង់តើថងទៅចូលស្អីធ្វើឡានវា2 3នឹងឲ្យស្មានបានអាយ៉ាគឺខ្ជិលជីតាមួយអេស៊ីនេះតាចូលឡាននោះខ្ញុំមើលវាចូលហ្នឹងវាចូលហ្នឹងចូល B ហីចូល C ចូល B ហើយយើងទៅ C ចាំចាប់ក្រោមសិនដល់ទីចេញទៅសិនបាទតាអើបានញោមស្វែងអូត្រូវឡានទឹករៀនទៀតអត់ព្រមទៀតស្កោតមកអស់មកកាត់ឡើងសួនតាអឺតើទៀតទៀតទៀតមកបាំងអាជុំក្រោយទេប៉ណ្ណឹងតាមមកអស់មកណាលេខ4ហ្នឹងទីពុតមកស្ដាប់មកអស់មកខ្ញុំណាស់ដល់លុកវាពេកនេះជិះក្រានពូតុកអញ្ចឹងពេកអញ្ចឹងក៏នៅដោះលេខអីណាស់រូនអញ្ចឹងដែរពូតុកអញ្ចឹងមកពេកអញ្ចឹងមកស្ដាប់មកអស់អស់ហ្នឹងម្នាក់នោះឡើងខ្ញុំស្ដាប់មកអាអត់វិញទៀតអត់រួចចាញ់ខុសចូលចូលមកគ្រូណានោះថ្ងៃធំពីរបាទស្កើសុខសក់វែងទៀតមកមកអស់ហ្នឹងមកអីមកណាចូលមកមកចាក់ឆ្វេងម្ដងតែចូលហើយមានអូខេចូលតត្រង់អាត្រង់ត្រង់យកផែផែខ្ញុំប្រាប់ហ្នឹងមកចូលបាទមួយវិញតែញោមឆ្វេងអោបងវាចាញ់យ៉ាងដែរយកឡង់មួយមកចាំតិចសិនហ៎អូខេបាទហ៎វាស្កោតតិចមកអោបងជាអស់មកយកមកយកចូលអស់អូខេចូលអស់វាចូលតែត្រង់ពុកអត់ស្ដាំវិញទៅទឹកក្រោយអាធានហ្នឹងញោមមកយកស្ដាំដល់ឡើងឈប់មកដល់ដល់ហើយ
ចាំចាប់រងមកតិចទៅរយទៅមុខបន្តិចណានោះទៅទៅមុខបន្តិចទៅឲ្យគេទៅផងហើយនោះអីនោះចូលទៅតែមុនបាត់ទៅចាំបងទៅពូទៅណាទៅផ្ទះវិញទៅណាទៅផ្ទះវិញចាំមិនមានចូលក្រៅគេសិនពូទៅណាញ៉ែយ៉ាមិនឯដល់យកបាទតាប់ជីវិតជាងចាអសោពីស្លឹកទៅទៅគូបាទសោពីស្លឹកទៅនោះសោពីស្លឹកពូមកនេះទៅមកថ្ងៃណាមួយមកសុំសាលាសូមមកសុំសាលាយើងនោះទៅបាទមានអីចឹងសួរយ៉ាងថ្ងៃថ្ងៃនេះទៅថ្ងៃច័ន្ទទៅថ្ងៃច័ន្ទម៉ោងអីទៅម៉ោងខ្ញុំអេខ្សែអេលេខខ្ញុំគ្រូមានអីនេះថ្ងៃច័ន្ទថ្ងៃច័ន្ទម៉ោងម៉ោង5អីទៅម៉ោង5 6បាទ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 ម៉ោង6ត្រូវបានរៀនទេឥឡូវពួកមានសិស្សដល់ទេឥឡូវអស់សិស្សហ្នឹងបាទតែម៉ោង3ម៉ោង4នេះទៅផ្ទះចង់អស់ទៅផ្ទះចាំម៉ោង4ម៉ោង4បាទ4នេះបាទម៉ោង5តែទៅតជួយការងារនៅលពលមានទៅការដូចមានអីទៅចាំដល់ថ្ងៃណាពូមកពូតេមកប្រាប់ខ្ញុំមុនទៅហើយខ្ញុំទៅរេកលុំមានម៉ោងគេកន្លះកន្លះម៉ោងបាទម៉ោងក៏បានសងសន្លឹកចាឡងបានរៀននេះបើតាមមកកន្លែងយាយហ្នឹងដល់បាត់ហ្នឹងម៉ោង
ចាំនែញ៉ាចាំចូលទៅវិញតាពូនអត់បានញោស្ដាប់មកហើយមកចាំនេះទៅខ្ញុំចូលលេខ3ហ្នឹងលេខ3ហ្នឹងអត់បានតើត្រង់ទៅទុកពីមកចង់ចាក់ត្រីកោនយើងទៀតទៀតទៀតអូខេស្ដាប់មកអស់មកស្ដាប់លើអាចារ្យមកកោទី1ទី2ទី3ថយមកមកចាក់ឆ្វេងថយមកមកទៀតទៀតអូខេនេះឆ្លូតដល់ត្រង់ណាចាក់ស្ដាប់ថយចូលចំវាក់ក្រានចាក់មកទៀតទៀតនៅលោតដល់ជួយទៀនតិចមកហៅមកទី84ហៅអង្គាថនអូអូទៀនតិចអឺទៀនអូខេឆ្វេងឲ្យអស់ទៅអូហៅដល់ហៅមកណាហៅអង្គាតិចសិនមកហៅអូគេអានទេអូទុកប៉ុណ្ណឹងមកជួបអេមកទៀតទៀតអូខេចូលតែត្រង់មកមកចូលតែត្រង់មកមកចូលតែបានឆ្វេងវិញអស់អូឯងមួយណាបានអាប់មកអត់មកយើងមកឈប់ទេឈប់ដាក់ដល់ហើយ